នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់សត្រីចាំមានសេចក្តីសុខដល់ម្ចាស់សត្រីប្រើគ្រីមឌីអូកូនត្រូវតែដកបន្លាចេញពីទ្រូងរបស់កូនគឺកុំមិនទុកគេធ្វើជាបន្លាក្នុងទ្រូងកូនទៀតទេកូនត្រូវតែដកចេញជាមិនខាននោះទេម៉ាក់បណ្ដឹងអញមិនអាចធ្វើបែបនេះបានទេណាជាប្អូនរបស់ឯងម្យ៉ាងទៀតគេគ្រប់នឹងស្លាញ់ឯងហេតុអីបានជាឯងធ្វើបែបនេះដាក់ប្អូនលែងគេទៅវិញទៅណាកូនលែងគេទៅណាអត់ទេម៉ាក់ជំនឿនេះកូនបានដឹងហើយកូនមិនអាចបកប្រែវិញបានទេកូនទៅទៅណាទៅមុខទៀតបានតែប៉ូលីសគេមកលើកលែងឲ្យកូនទេចាំបងប្អូនអានីហើយមកគេហេតុប្រាប់លីនោះគេនឹងប្រពន្ធគេហើយនឹងកូនរបស់គេពីត្រីតែមកគេមិនប្រដឹងទេតែម៉ាក់បានប្រដឹងរួចហើយអូលីទៅចាប់ហើយដូច្នេះកុំឲ្យខកកាន់តែធ្ងន់ឯងទៅសារភាពកំហុសនៅប៉ុស្តិ៍ប៉ូលីសទាំងណាកូនខ្មិចមកដឹងកូននេះនេះកូននឹងធ្វើឲ្យម៉ាក់ដឹងថាកូននេះមិនទន់ជ្រីនោះទេម៉ាក់ចាំយកសក់កូនម៉ាក់ទៅធ្វើបុណ្យចុះបណ្ដន់កូននេះឈប់ចោលពីបងប្អូនឯងទៅណាកូនម៉ាក់សុំបងឈប់ទៅកូនអត់ទេម៉ាក់អត់ទៅបានហើយបណ្ដន់បណ្ដន់Thank you.
សម្រាប់ពួកវាហ្នឹងមិនបានទេបងពេលនេះពលីកំពុងតែណែនាំខ្ញុំឲ្យណាបងពលីអើបងបាញ់នៅលើដល់មានជាងខាត់ទេបងពីណាគឺជិះពីមិនទៅឥឡូវចេះបងមកពីអ្នកនេះទៅឆ្ងាយទៅជួយសាឡងមកលឿនបាទបាទលោកបងបាទអលិនទៅអលិនអាចាប់ឡានជីវិត